សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគាំទ្រតាក់ទងទៅនឹងវិធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនពីមេរៀនកន្លឹះគណនេយ្យដែលជាមេរៀនគោលការណ៍គណនេយ្យ Accounting Principle ភាគទី1ដែលអ្នកគ្រូនឹងធ្វើការបង្ហាញជាចំណុចសំខាន់ដែលបងប្អូនគួរតែយល់ដឹងមុននឹងឈានចូលទៅដល់ការសិក្សាគណនេយ្យមធ្យមនិងជាន់ខ្ពស់ អូខេអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយជាដំបូងសំណូមពរសូមបងប្អូនក៏ដូចជាប្រិយមិត្តជួយចុច Subscribe ជើងមកដល់ Channel ESP Education ដើម្បីទទួលបាននៅវីដេអូល្អៗជាបន្តបន្ទាប់អូខេតោះអញ្ចឹងយើងចូលទៅកាន់ការបកស្រាយតែម្ដងអញ្ចឹងមេរៀនដំបូងនេះគឺជាមេរៀនគោលការណ៍គណនេយ្យភាគទី1អញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយជាដំបូងអ្នកគ្រូចង់បង្ហាញបងប្អូនតាក់ទងថាតើអ្វីទៅជាគណនេយ្យគណនេយ្យគឺជាបន្សំនៃសកម្មភាពអត្តសញ្ញាណកម្មប្រតិបត្តិការសេដ្ឋកិច្ចការកត់ត្រាប្រតិបត្តិការសេដ្ឋកិច្ចការទំនាក់ទំនងព័ត៌មានហិរញ្ញវត្ថុក្នុងរបាយការណ៍គណនេយ្យដើម្បីធ្វើការវិភាគនិងបកស្រាយសម្រាប់អ្នកប្រើប្រាស់អញ្ចឹង accounting គណនេយ្យគឺជាបន្សំនៃពាក្យ3ទី1គឺអត្តសញ្ញាណកម្មទី2គឺការកត់ត្រានិងទី3ការទំនាក់ទំនងព័ត៌មានអង់គ្លេសគេហៅថា identify ឬ identification record ឬក៏ recording និងចុងក្រោយinformation communication ឬក៏ communicating information អញ្ចឹងសកម្មភាពដែលយើងធ្វើរាល់ថ្ងៃគណនេយ្យករធ្វើរាល់ថ្ងៃគឺពាក់ព័ន្ធទៅនឹងសកម្មភាពទាំង3ហ្នឹងមានន័យថានៅក្នុងដំណើរការអាជីវកម្មមួយគឺរមែងតែងតែមានប្រតិបត្តិការសេដ្ឋកិច្ចជាច្រើនអាចជាប្រតិបត្តិការចំណូលចំណាយបង្គោលផ្សេងៗកើតឡើងអញ្ចឹងទាមទារឲ្យគណនេយ្យករត្រូវធ្វើការវិភាគកំណត់អត្តសញ្ញាណច្បាស់ថាតើវាជាប្រភេទប្រតិបត្តិការអ្វីរួចហើយធ្វើការសម្រេចចិត្តដើម្បីចុះគេហៅថាចុះកត់ត្រាទីលានុប្រវត្តិឬក៏ចុះ bookkeeping នៅក្នុងប្រព័ន្ធដែលប្រើប្រាស់អាចកម្មវិធី QuickBooks P3 ឬកម្មវិធី MyOB ឬកម្មវិធីផ្សេងៗផងដែរបន្ទាប់ពីយើងបានចុះកត់ត្រារួចរាល់រៀងរាល់ចុងថ្ងៃឬជាប្រចាំគឺមានប្រចាំខែនិងប្រចាំឆ្នាំគឺត្រូវតែរៀបចំរបាយការណ៍ហិរញ្ញវត្ថុដែលត្រូវរៀបចំឲ្យបានត្រឹមត្រូវដើម្បីធ្វើការបកស្រាយទៅដល់អ្នកប្រើប្រាស់ណាអញ្ចឹងអ្នកប្រើប្រាស់មានអ្នកប្រើប្រាស់ខាងក្រៅនិងអ្នកប្រើប្រាស់ខាងក្នុងអ្នកប្រើប្រាស់ខាងក្រៅអាចជាធនាគារឬក៏ភ្នាក់ងារពន្ធដារជាដើមហើយជាចំពោះអ្នកប្រើប្រាស់ខាងក្នុងគឺម្ចាស់ភាគហ៊ុននិងថ្នាក់គ្រប់គ្រងជាដើមឬក៏នាយកដ្ឋានផ្សេងៗដែលត្រូវការស្វែងយល់និងចង់ដឹងតាក់ទងទៅនឹងចំណូលចំណាយផ្សេងៗផងដែរក្នុងការដឹងថាតើក្រុមហ៊ុនចំណេញប្រមាណអីចឹងទៅដើម្បីដឹងពីដំណើរការអាជីវកម្មនិងផ្នែកផ្សេងៗទៀតនិងមួយចំនួនទៀតដែលខ្ញុំបង្ហាញគឺតាក់ទងទៅអតិថិជននៃអ្នកគ្រប់គ្រងពួកអីគាត់អត់ត្រូវការដឹងរឿងសម្ងាត់ទាំងអស់ទេប៉ុន្តែគាត់យើងក៏ត្រូវបង្ហាញគាត់ដោយការនិយាយអញ្ចឹងថាយើងចំណេញអញ្ចឹងទៅអញ្ចឹងចំណុចទី2តាក់ទងទៅនឹងមេរៀនគោលការណ៍គណនេយ្យគឺសំខាន់មួយទៀតគឺផ្ដោតទៅលើមូលដ្ឋានសមីការគណនេយ្យតើមូលដ្ឋានសមីការគណនេយ្យជាអ្វីមូលដ្ឋានសមីការគណនេយ្យកើតឡើងពីបន្សំនៃ3សមាសធាតុទី1គឺទ្រព្យសកម្មដែលគេហៅថា asset ស្មើនឹងទ្រព្យអកម្ម liability បូកនឹងមូលធនម្ចាស់ទ្រព្យដែលគេហៅថា owner's equity អូខេអញ្ចឹងទ្រព្យសកម្មជាអ្វីទ្រព្យសកម្ម asset ដែលគេហៅភាសាសាមញ្ញយើងគេហៅថាទ្រព្យសម្បត្តិណាទ្រព្យសម្បត្តិរបស់អង្គភាពរួមមានទ្រព្យសម្បត្តិសំទោសទ្រព្យសកម្មរយៈពេលខ្លី current asset ទ្រព្យសកម្មរយៈពេលវែង non current asset ឬគេហៅថា fixed asset និងទ្រព្យសកម្មផ្សេងៗគេហៅថា other asset អញ្ចឹងនៅក្នុងការប្រើប្រាស់យើងជួបភាគច្រើនគឺតែពីរទេគឺទ្រព្យសកម្មរយៈពេលខ្លីនិងរយៈពេលវែងហើយចំពោះទ្រព្យអកម្មវិញទ្រព្យអកម្ម liability ដែលភាសាសាមញ្ញយើងគេហៅថាបំណុលអញ្ចឹងរួមមានអីគេខ្លះរួមមានទ្រព្យអកម្មរយៈពេលខ្លី current liability ទ្រព្យអកម្មរយៈពេលវែង long term liability និងទ្រព្យអកម្មផ្សេងៗទៀតក្រៅពីសមាសធាតុបំណុលរយៈពេលខ្លីនិងរយៈពេលវែងណាអញ្ចឹងនៅក្នុងការប្រើប្រាស់ជួបនៅក្នុងការកត់ត្រាគណនេយ្យដៃគឺប្រើពីរភាគច្រើនគឺតាក់ទងទៅនឹង current liability និង long term liability ចំពោះធាតុទី3គេហៅថាមូលធនម្ចាស់ទ្រព្យ owner's equity រួមមានមូលធនណាអញ្ចឹងមូលធននៅចំណុចមូលធននោះគឺវាមានការមានអាចជាភាគហ៊ុនណាមូលធនវិនិយោគរបស់ម្ចាស់ភាគហ៊ុនផ្សេងៗហ្នឹងទៅណាអូខេអញ្ចឹងជារួមសង្ខេបមកវិញតាក់ទងទៅនឹងមូលដ្ឋានសមីការគណនេយ្យបកស្រាយឲ្យងាយយល់គឺមានន័យថាទ្រព្យសម្បត្តិរបស់អង្គភាពទាំងអស់មានន័យថាទ្រព្យសកម្មគឺទ្រព្យសម្បត្តិរបស់អង្គភាពទាំងអស់បានកើតឡើងបានមកពីអីគឺបានមកពីបំណុលដែលក្រុមហ៊ុនខ្ចីគេដើម្បីយកមកវិនិយោគជាមួយនឹងទ្រព្យសម្បត្តិដែលម្ចាស់ភាគហ៊ុនឬក៏ម្ចាស់ក្រុមហ៊ុនគាត់វិនិយោគផ្ទាល់ណាអូខេ
chẳng nghe vô trộp sản bạc bọc trong hôn nữa cả lang pi lôi để cọt xây cái vô một viên vô phong đừng lôi bom cha trong hôn toa vô một viên vô phong ok và to mà tiếp chùm nói tập nó đây nè cũng trong và háng cứ bắt đầu từ lơ ca bị phiệp bọt bát cả ca bị phiệp bọt bát ca cái này chẳng ca bị phiệp bọt bát ca cái này cái hao tha transaction analysis nè transaction analysis nắng cứ dương sắc xa để bắt đầu ở đầu vô từ tam ở cái hao tha mua được tham mấy cái này asset small liability both owners equity nè chẳng nó không ca bị phiệp bọt bát ca cái này ở đây để dân đăng asset cứ miên current asset long term sống tốt current asset fixed asset rồi có dân hao thành năng current asset liability mean current liability nâng long term liability đời lái đã tôn từ nâng owners equity chẳng nó không pe để dân bị phiệp bọt bát ca cái này lấy dân thử đăng sự thiết 4 tiết đại thật nó càng cao owner equity mi cái lại cứ miên tí mũi chủng nâu revenue nâng tí pi cứ cao bên dùng một time owners capital cứ dân thưa ở bên này thưa ao mua lượt thôn owner equity nèการหลังจ้องยังดัชนีบกนึกไปได้ยังทั่วการวิพิปรบัติการกันไหนได้ไล่จมนาย expand หนึ่งการโดประระบบมันจะมูลทุนหรือมันจะหนได้ข่าว owner drawing วิธีว่ามูลทุนถอยจบจัง expand หนึ่ง drawing ไปได้ยังทั่วการวิพิปรบัติการกันไหนยังดักเรียนในขังกราว owner วิธีโดยมีปราศจากดอกนะโอเคมาต่อมาติดจุดนั้นบรรทบได้ในกลุ่มทั่วการบางหายกลุ่มโอนต่อคือเตะต้องแต่นังระบายการหาไรมาทบ financial statementตาระบายการหาไรมาทบมีอะไรค่ะจังนึกน้องการศึกษากันในระบายการหาไรมาทบได้สำคัญมีบุญได้ยังถือดังนังสกอลที่มุ่งแก่หาแต่ระบายการลัตพอล income statement คือบางหายปีจุ่มโน revenue จุ่มนาย expand นังประจุ่มนังสดหรือขาดสดได้แก่หาแต่ net income หรือ net loss ระบบกรมพลน้องกลมลงไปเจาะแหลนามวยจังระบายการลัตพอลคือจีระบายการได้เกศึกษาในกลุ่มลงไปเจาะแหลประสันไปจนนั้นมาคาดขาดคือไปนั่งแต่มาดองวิธีการการล้างอัดเมียนระยะไปเมียนกลุ่มลงไปจนล็อกไปชราโดยประเภทระบายการเสียงตีคือศึกษาในกลุ่มลงไปเจาะแหลแต่มาดองจังแต่ตายไปนั่งจนนั้นหรือขาดต่อมาเทียบคือระบายการบอมแร่บอมรูมูลทุน statement of change in equityสังเกตปีพิปรายปลุกในขนมมูลทุนมาจากตรอบ owner equity ขนมกลุ่มลงเปเจาะแหลนามวยจังระบายการบ่มรายบ่มรูลมูลทุน statement of changes in equity นี้คือมีในทางที่ระบายการได้ทั่วการบางฮันเอามาจากพิฮอนดังท่าตามูลทุนเจาะสไลด์ได้ที่ระบายเอามาจากพิฮอนต้องมีการปลายปลุกอย่างหนาคลักขนมกลุ่มลงเปนั่งนะจังวิทั่วการเบาสลายเอามาจากพิฮอนกดบันดังทำมูลทุนบอสก็การหรือกระทอยก่อนเป็นการดอกต้นมาดักต้นประมาณนี้จังเต๋อต่อมาเตี้ยแตะตรงตัวหนึ่งตารางตัวระยะการ balance sheetเรียกการอมปีตรวจสมบัติหรือตรวจสกรรม asset บ่มนอลหรือตรวจอากรรม liability หนึ่งมูลทุนมาจากตรวจ owners equity ระบบสักเรียนในการปฏิชัยนามวยจังตารางตัวระยะการคือชื่อระบายการได้บรรจุอมปีตรวจสมบัติปีบ่มนอลให้หนึ่งมูลทุนระบบมาจากตรวจประกอบจังยัยเต้าตารางตัวระยะการคือเรียบจอมโดยโยงตัวตามสมัยการขณะไหนคือมีในฐานสัตเรียบจอมไม่ออกสัต small liability บวก own equity จังเราไปนั่งเราไปเดี๋ยวยังจังดังท่าตากรมพลเยอะสอบไงมีตรวจบัตรได้ค่ะยังตัวมือทั้งตารางตัวระยะการถ้ายังมีตรวจบัตรได้ค่ะให้จะเปะเกี่ยค่ะให้เอาไว้เชี่ยมูลทุนได้ยังบ้านวินโยกมาจากกรมพลวินโยกเจ็ดสไลด์จังยังไงมือวิ่งในตารางตัวระยะการบ้านอย่างเฉพาะโดยไลท์income statement ขอหน่อยเอายังดังท่าวิจารณ์ขาดประมาณนี้ปัญหาตารางตัวระยะการวิ่งคือเอายังดังปีตรวจสมบัติบ่ยังมีนบ่มนอเลยยังมีนให้นั่งมูลทุนเลยยังมีนจะสบายนะโอเคประตูมาเทียบคือจุดนั้นสำคัญมาเทียบแตะตรงตัวนั่งกันลึกสำคัญเป็นเต้ได้คะแนนนี้ก็ถือแต่ดังคือระบายการลมโฮใส่ประ statement of cash flow สังเกตปีปอร์มีนแตะตรงตัวนั่งลมโฮใส่ประโจ case inflow หรือการแต่ receipt นั่งลมโฮใส่ประเจน case outflow payment ขนมกลมลงไปจะแหลนามวยจังฉันแนะในก็จะบ้าถือแต่ดังลุยแกหาทาไปคลักยังใหญ่พิซซ่าใส่เลยท่าจังกับดังโจดังจังไม่ได้ท่ากันแนะในก็ถือแต่จะรีบจอมรูปใบแกหาทาหลุมโฮใส่ประให้ไอ้บันใส่ประเยอะไปจากบ้านนอกกันนั่งจังยังถือปรับกรุบกรองหรือกับปรับดอลมาจากพิฮอนอย่างโดนได้คลาจังยังถือรีบจอมรูปใบแกลุยจังปีนาลุยโจปีนามูลให้ได้บันจังมูลให้ได้บันโจจังยังถือรีบจอมทั่วมั้ยเอาซ้ำให้พ่อหลังเมียนหน้าหำนางจะบ้าล้อเมียนพอตางปีไก่บาดจะบ้าล้อบัญชี
bà tôi chỉយ៉ាងណាក៏ដោយគឺយើងត្រូវរៀបឲ្យត្រឹមត្រូវមិនអាចមានន័យថាលុយនៅក្នុងទូមានមកវាមាន $10,000 យើងរៀបទៅឃើញ $10,000 1000 អញ្ចឹងវាខុសអញ្ចឹងថាតើលុយយើងនៅ $10,000 នោះមូលហេតុអីអញ្ចឹងយើងត្រូវរៀបចំឲ្យត្រូវអញ្ចឹងដើម្បីបញ្ជៀសនៅបញ្ហាផ្សេងព្រោះអីលុយរបាយការណ៍លំហូរសាច់ប្រាក់គឺជាសាច់ប្រាក់ដែលមាននៅក្នុងដៃហើយដែលយើងឃើញជាក់ស្ដែងតែម្ដងយើងអាចទៅមើលនៅក្នុងតារាងតុល្យការបានណាអូខេថាសាច់ប្រាក់មានប្រមាណអញ្ចឹងយើងរៀបឲ្យត្រូវគ្នាមកអូខេអញ្ចឹងតាក់ទងទៅនឹងមេរៀនខាងលើនេះគឺអ្នកគ្រូសូមបញ្ចប់ដំណឹងតាក់ទងទៅនឹងការបកស្រាយនេះហើយបើសិនបើប្រិយមិត្តក៏ដូចបងប្អូននិស្សិតមានចំណាប់អារម្មណ៍ចង់រៀនវគ្គសិក្សាខ្លីផ្សេងអាចធ្វើការទំនាក់ទំនងជាមួយខ្ញុំផ្ទាល់ណាខ្ញុំមានបើកវគ្គបង្រៀនអនឡាញចែករំលែកតាក់ទងទៅនឹងជំនាញគ្រប់គ្រងអ្នកណីជាពិសេសកម្មវិធី QuickBook តែម្ដងសម្រាប់ក្រុមហ៊ុន Small and Medium Enterprise ណាគឺក្រុមហ៊ុនខ្នាតតូចនិងមធ្យមដោយមានការបណ្ដុះបណ្ដាលតាមរយៈអនឡាញបើសិនបើនៅចិត្តខ្ញុំអាចទៅបង្រៀនផ្ទាល់ប៉ុន្តែបើនៅឆ្ងាយខ្ញុំអាចបង្រៀនតាមអនឡាញបានព្រោះខ្ញុំធ្លាប់មានបទពិសោធន៍ការងារគណនេយ្យជាច្រើននិងជាសាស្ត្រាចារ្យបង្រៀននៅវិទ្យាស្ថានក៏ដូចជាធ្លាប់ជាបុគ្គលិកដើរការងារគម្រោងជាច្រើនមកដែរហើយក៏សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់ក៏ដូចជាការគ្រប់គ្រងចំពោះការអប់រំគឺការបណ្ដុះបណ្ដាលតាមរយៈ app YouTube របស់ខ្ញុំហើយកុំភ្លេចណាជួយ like វីដេអូនេះផងដែរដើម្បីជាកម្លាំងចិត្តដល់ខ្ញុំហើយសូមអរគុណរាល់ហើយក៏សូមអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងនៅពេលដែលធ្វើបទបង្ហាញហើយសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយសំណាងល្អណា